ច្រើនពរច្រើនពរញាតិញោមពរច្រើនពរនេះសកម្មភាពជាងកំពុងតែដំឡើងកត់សម្រាប់ប្រសង់លោកគង់តែតាប្រសង់វត្តអូទគីលើលោកកាន់តែកើនឡើងបើឲ្យកន្លែងវាកាន់តែជំងឺទៅជំងឺទៅដើម្បីកុំឲ្យជំងឺពេកបើនេះគឺបានរៀបចំបើកត់សម្រាប់ប្រសង់គង់ច្រើនពរណាស់ណាឯស្មាតថននៅថ្ងៃទី3ខែធ្នូ2022ច្រើនពរអ្នកទាំងជ្រះខ្លះអាចចូលរួមឧបត្ថម្ភសម្រាប់ការងារនេះបានប៉ុណ្ណាអឺដើម្បីបានជាប្រយោជន៍ដល់ការរស់នៅរបស់ប្រសង់ណាញោមណាសូមច្រើនពរច្រើនពរញាតិញោមបើនេះស្កាមភេបញោមកំពុងតែតម្លើងកត់ប៉ុណ្ណឥឡូវនេះគឺតម្លើងបាន2ហើយប៉ុក្រង2ណាញោមណាហើយក្រងយើងតម្លើងបានច្រើនប៉ុច្រើនប៉ុណ្ណាស្មាតផននៅថ្ងៃទី5ខែធ្នូឆ្នាំ2022នៅប៉ុណ្ណាបោះច្រើនពលញោមណាស់ឥឡូវយើងតម្លើងក្រង2សិនណាញោមណាកម្រងយើងតម្លើងឲ្យបាន4 5បោះច្រើនពលទំហំកត់នេះគឺទំហំវា3 4បាទទំហំ3 4ណាបើ3 4ម៉ែត្រហ៎បើច្រើនប៉ុណ្ណានេះខ្មាថននៅថ្ងៃទី5ខែធ្នូឆ្នាំ2022បើអញ្ចឹងយើងចាប់ផ្ដើមដំណើរការបានប្រមាណជា5ថ្ងៃហ៎ច្រើនប៉ុណ្ណាប៉ុណ្ណាច្រើនពរច្រើនពរញោមនេះគឺឈើនេះយើងជ្រៀកដោយម៉ូតូជ្រៀកឈើបើម៉ូតូជ្រៀកឈើដែលអាត្មាបានប្រខុសស្វែងរកជំនួយពីញាតិញោមពុទ្ធបរិស័ទហ្នឹងណាក៏នេះនៃជ្រៀកក៏ប្រហែលនឹងយើងធ្វើកត់ណាច្រើនពរណាបើសូមច្រើនពរច្រើនពរញោមប៉ុន្តែគឺកត់ណាប៉ោះគឺយើងតម្លើងក្រងបាន2សិនក៏តម្លើងក្រង2ហើយរួចយើងនឹងបន្តតម្លើងជាបន្តទៅទៀតណាប៉ោះណាប៉ុន្តែនេះថននៅពេលរសៀលថ្ងៃទី5ខែធ្នូឆ្នាំ2022ក៏មកដល់ថ្ងៃនេះគឺ5ថ្ងៃហើយដែលយើងចាប់ផ្ដើមធ្វើការងារនេះហើយយើងគិតចាប់ពីថ្ងៃទី1ខែធ្នូមកចរន្តប៉ុណ្ណាណាចរន្តប៉ោះប៉នេះគឺកត់ប៉ណាប៉យើងធ្វើកត់តូចតូចសម្រាប់ប្រសង់លោកគង់ចម្រើនប៉ណាណាយើងតម្លើងក្រង2សិនប៉ណាយើងធ្វើច្រើនហើយជា4 5 6ឯណោះប៉